ចូល4ទៅគេទៅបាទលេង3ស្មើបងប្អូនប្រិយមិត្តណាបាទឥឡូវនេះខាងម៉ាត់ឆ្វេងគឺគាត់ចាប់សេវា3តែម្ដងបាទសម្រាប់តែខាងម៉ាត់ឆ្វេងគឺគាត់ចាប់សេវា3តែម្ដងបងពេកមកចាប់សមីតដល់ពីមកការពីហើយអីបាទគាត់ជួយលេងបានមកបាទនេះទស្សនាការប្រកួតបាទជាមួយនឹងការប្រកួត3ស្មើសេវាដំបូងលឺចេញពីសាមីកខ្សែត្រង់មកចូលត្រង់ខ្មៅល្អមែនទែនបាទលឺឲ្យផ្មាត់ឆ្វេងខ្សែត្រង់អាយូចូលសវេសាមីកបាទលឺសាមីកអូហូយសាមីកមកក្របនេះបាទប្រអប់ណែនល្អមែនទែនបាទសាមីកបាទប្រអប់ណែនល្អណាបាទសាមីកប្រអប់ណែនដល់ល្អណាបាទល្អណាបាទឥឡូវទស្សនាការប្រកួតបន្តទៀតព្រៃមិត្តទេបាទទស្សនាការប្រកួតបន្តទៀតបាទសេវាលឺចេញពីសាមីតមកនេះលោកមិញបើចូលធនាជ័យម៉ែកម៉ៅបោឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកហ្វីលេអ្នកណាហ្វីលេឌូកបាត់ទៅហើយមិញបាទហ្វីលេឌូកបាត់ទៅហើយបាទទស្សនាការប្រកួតបន្តទៀតព្រៃមិត្តទស្សនាគ្នាជួយយើបាទឯកសារការប្រកួតបន្តទៀតបាទជាមួយនឹងការប្រកួតដ៏ជោគជ័យថ្ងៃនេះបាទហេភីលីបបាទសុស្រីបាទសេវា2ម៉ាត់ឆ្វេងមកជួបថ្នាក់សាមីតបាទលឺដល់សាមីតអូយអូយបាទសាមីតដាច់បាត់ទៀតហើយបាទសាមីតបាទដាច់ល្អមែនទែនបាទដាច់ល្អមែនទែនបាទសាមីតបាទឯកសារការប្រកួតបន្តទៀតព្រៃមកយើងបាទឯកសារការប្រកួតបន្តទៀតបាទតើបងប្អូននេះមកសុំឲ្យដូនសុំឲ្យដៃរបស់គ្នាបាទសាធុបាទសាវុធបាទសាវុធបាទសុស្រីបាទសៀវមេសុស្រីបាទឡាយទស្សនាជាមួយនឹងការប្រកួតបន្តមកណាបាទទស្សនាការប្រកួតបន្តមកឲ្យពីសមីតបាទឡាយសេវាលឿនចេញពីសមីតសាមីបាទមកតែសំណាញ់បាត់ទៅហើយបាទសមីតអូពីលេបាទហាយបងបាទហាយណាបាទហាយបាទសតថៃមួយនាទីខាងខ្ញុំទៅតាមដៃហើយអេអត់ហើយបងកូនម៉ាឡេសេវាលឺចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅខ្សែត្រង់នេះល្អមែនទែនណាបាទល្អមែនទែនបាទម៉ាប់ឆ្វេងបាទលេខខ្សែត្រង់ល្អណាស់បាទមួយស្មើបាទខ្សែត្រង់ដូចការលេងជាមួយយន្តការពីម្សិលមិញអញ្ចឹងប្រិមត្តយន្តបាទការពីម្សិលមិញគឺញាក់សាច់ចំណងបាទលេងជាមួយយន្តបាទខ្សែត្រង់របស់ម៉ាប់ឆ្វេងច្បាស់ច្បាស់ណាបាទខាត្រង់ដូចបន្ទាត់ចឹងបាទច្បាស់ណាបាទជាទម្លាប់របស់ក្រុមការប្រកួតបាទដូចតែងបាទនាំមុខមុនរហូតណាបាទតែជាទម្លាប់គេអញ្ចឹងណាប្រិមត្តយន្តណាបាទទស្សនាការប្រកួតបន្តបាទទស្សនាការប្រកួតបន្តត្រឹមហើយក៏សោអមលេសដែរហើយសេវាទៅឲ្យ2ម៉ាប់ជួយអីចឹងអត់តន់យកទេប្រិមត្តយើងអត់តន់យកទេឡាញឡាញជួយគាត់ឡាញឡាញអាសោអមលេសបើថាវាទៅជាដឹងវិញមានអាស្អីស្អីដឹងស្អីបាទបញ្ឆៃបាទអត់ចិននឹងគេទេចុះខ្មែរបងខ្មែរបាទហើយទស្សនាការប្រកួតបន្តប្រិមត្តយើងបាទទស្សនាការប្រកួតបន្តបាទហើយលេសវាលឺចេញពីម៉ាប់ឆ្វេងបងប្អូនមិញមកចឹងបាទចេញពីម៉ាប់ឆ្វេងបាទមើលម៉ាប់ឆ្វេងទៅព្រោះណាម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅនឹងចេញក្រៅឆ្ងាយមែនទែនបាទម៉ាប់ឆ្វេងបាទចេញក្រៅឆ្ងាយណាតើមកណាសុំបែងនោះសុំបែងដៃទាំងអស់គ្នាឥឡូវសេវាលឺចេញពីសាមីតសាមីតនេះមកជួថ្នាក់អាយុយបាទនេះជ័យឡើងប៉ាសេម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទអស់ល្អមែនទែនម៉ាប់ឆ្វេងវាយខ្សែត្រង់ល្អណាស់វាយខ្សែត្រង់ល្អណាស់បាទម៉ាប់ឆ្វេងប្លង់នេះសល់ការប៉ា3ទឹកម៉ាប់ឆ្វេងបាច់ធ្លាប់យកតែលោកបាទឆ្លាញ់បាទឆ្លាញ់អូនបាទសុស្រីបាទជន់ជន់បាទសុស្រីបាទកញ្ញាកញ្ញា
បាទឥឡូវនេះបងប្អូនយើងទស្សនាបានមួយខែតបាទបានមួយខែសម្រាប់ page របស់ Fonspark Cambodia ហើយសម្រាប់ IP របស់ City Sport បានចំនួន254នាក់តជួយរួម share បន្ថែមឥឡូវសេវាលឿនចាញ់ទៅ2ម៉ាត់ឆ្វេងទៅតែសំណាញ់បាត់ទៀតហើយបាទតែសំណាញ់យ៉ាងម៉ាត់ឆ្វេងអញ្ចឹងមាន line បាទចែកអាំងប៉ៅអត់បងដូចជាអត់ទេបងអត់ទេដូចជាអត់ទេបាទឥឡូវទស្សនាការប្រកួតបន្តសេវាលឿនចាញ់ពី Summit បាទ Summitសាមីតមកខ្សែត្រង់នេះបាទចំអ្នកក្រៅនេះវិញបាទសាមីតបាទចំអ្នកក្រៅនេះវិញបាទសេវាលឿនចេញពីម៉ាត់ឆ្វេងមកគ្រប់នេះមកយើងបាទម៉ាត់ឆ្វេងទៅល្អមែនទេបាទចូលថ្នាក់ឌូបបាទលឿនឲ្យសាមីតអឺអូយអូយបាទខ្សែត្រង់បាទសាមីតបាទលេងខ្សែត្រង់ហ្នឹងណាអត់បងអានឹងមកមកជួយចាញ់ដែរបើគឺយើងមកជួយចាញ់ដែរបងមកជួយចាញ់ដែរមកជួយបានយូរ12នេះបាទចាំងធីបាទសុស្រីបងធូសុស្រីបាទឡើងសេវាលឿនចេញពីសាមីតបងប្អូនប្រិយមិត្តយើងបាទសាមីតសាមីតមកល្អមែនចឹងមកជួយធ្នោះបាទបាទលឿនឲ្យមកជួយមកជួយបែកបាំងឌូបាត់ហើយបាទមកជួយបាទមិនឆាយអត់ចេះអង្ប៉ៅឲ្យថប់វែនទៅអីនេះអត់ទេបងឆ្នាំនេះអត់ទេណាបាទឆ្នាំនេះអត់ជាស្ដេចណាបាទបាទសេវាលឿនចេញពីបាទម៉ាប់ឆ្វេងបងប្អូនប្រិយមិត្តទេបាទម៉ាប់ឆ្វេងតែបាទជួធនសាមីតបាទលឿនឲ្យឌូកឌូកណាស់បែកបាំងជ័យបាត់ទៅហើយបាទបែកបាំងជ័យទៅហើយបាទជិញបាទជិញមកសុស្ដីបាទហេងលេងធៀងបាទបាទអូស្អីបាញ់ជីងបាត់ឡើងឡើងដល់ហើយបាទឆាយទីទីស៊ីងឯងខ្វាល់អាយុណែវ៉ាវបាទឡៃដល់ណាឡៃឃៀងបាទឡៃឃៀងបាទបាទច្រឡំឡៃឃៀងឡៃឃៀងនេះដូចឈ្មោះស្គាល់ឈ្មោះតែឈ្មោះឆាយនេះឈ្មោះឆាយទេណាបាទសេចិនមកទីទីស៊ីងឯងខ្វាល់ឡៃឃៀងបាទលេសវាលឿនចេញពីម៉ាត់ឆ្វេងនេះទៅហើយចេញក្រៅបាត់ហើយបាទហើយចេញក្រៅបាត់ហើយបាទតស៊ូដើម្បីគ្រួសារបាទសុស្រីបាទលេងនៅណាបាទលេងនៅហេងហេងមានរិទ្ធបងលេងនៅហេងហេងមានរិទ្ធណាបាទតចូលរួមសៀបបន្ថែមណាបាទចូលរួមសៀបបន្ថែមនិយាយចំនេះចិត្តចូលឆ្នាំចិត្តនេះបងប្អូនប្រិយមិត្តយើងខមមិនចិនច្រើនណាបាទខមមិនចិនច្រើនមែនទេបាទចេះសម្រាប់បងប្អូនយើងដែរបាទចេះភាសាចិនហ្នឹងគឺច្រើនគ្នាដែរសម្រាប់បងប្អូនទស្សនាការផ្សាយផ្ទាល់នេះបាទលេខទស្សនាការប្រកួតបន្តបាទសេវាលឿនចេញពីបាទសាមីតបាទសាមីតសាមីតនេះមកធួធួមកចូលធនាជ័យនេះចាប់សេវាអត់បានល្អទេបាទបន្ទុក3ទៅហើយណាបាទ3ទៅ2ហ៎បាទ2ទៅ1ណាបាទខាងសាមីតបាន2ខាងអាប់ឆ្វេងបាន1បាទនេះហៅបាទវ៉ាន់ថាបាទនេះហៅបាទហាយប្រាដឺបាទសុស្ដីបងប្អូនគ្នាណាបាទឡើងសេវាលៀងចេញពីសាមីតមកអូយចូលធនាមកឆ្វេងឆ្លងឌូកនេះអូយមកប៉ងបាទមួយម៉ែត្រតែម្ដងមកពីឌូកមិញមិញល្អណាស់ប្រិយមិត្តវាល្អណាស់បាទណាគេបាទហូបបាយនៅបងបាទនៅទេបាទអត់បានហូបបាយទេណាបាទអត់បានហូបបាយទេបាទចាំទីបាទសុស្រីបងធូសុស្រីណាបាទសេអ្នកទាំងអស់គ្នាប្រិមិត្តយើងបាទសេអ្នកទាំងអស់គ្នាឥឡូវនេះល្ងាចហើយរសៀលហើយបាទហើយញ៉ាំអាហារពេលល្ងាចហើយនៅប្រិមិត្តសុស្រីជនទាំងអស់គ្នាបាទហើយនេះសេវាលឿនចេញពីសាមីតសាមីតជួយទៅកមកក្រុមអាចិយយកអត់បានល្អទេបាទបន្ទូ4បាត់ហើយបាទបន្ទុក4ទល់នឹង1បាទ4ទល់នឹង1បាទកងស្រីបងឆៃណាបាទកងស្រីកងស្រី
បាទបាទកងស៊ីកងស៊ីហ្វាឆាយហ៎បាទបងប្អូនយើងបាទគាត់ថាបាទគាត់ចូលខមមិនមកថាកងស៊ីចាប់ឆាយរៀកណាបាទរៀកប៉ុន្តែមិនរៀកបាទចាប់ឆាយឆ្ងាញ់ដែរបាទនិយាយចំមួយឆ្នាំអីអាចញ៉ាំចាប់ឆាយបានតែ2-3ដងណាមិនដឹងបាទចាប់ឆាយវាមិននិយាយគឺជាមុខម្ហូបមួយដែលដែលយើងកម្របានញ៉ាំដែរមែនទេបាទចាប់ឆាយបាទថាជួយរួមแชร์បន្ថែមទៀតបាទណាបាទកុំភ្លេចចុចមេដូនចុចមេដៃទាំងអស់គ្នាបាទថាជួយរីអេកណាបាទឥឡូវនេះសេវាលឿនចេញពីសាមីតបាទបន្ទុក4តុនលង1សាមីតមកអូចេញក្រៅបាត់ទៅហើយបាទចេញក្រៅបាត់ទៅហើយខ្ញុំអាចសុំបងអាចមកអាចជួយចាស់ស្អែកគ្នាបាទបាទបាទខ្ញុំសុំខំបាទពីទៅហើយបាទពីមកឆ្វេងបាទសេវាលឿនពីមកឆ្វេងឡមិនទេមកចូលធនសាមីតបាទលុយបាទស៊ីបាត់ទៅហើយបាទលុយស៊ីបាត់ទៅហើយបាទជ័យមកតាមមកតនបាទតោះប្រិយមិត្តបាទសូមជួបរួមសែនអរគ្នាណាបាទសូមជួបរួមសែនអរគ្នាបាទសេវាលឿនចេញពីបាទសាមីតបាល់ដូមកវិញណាបាទបាល់ដូមកវិញពីសាមីតសាមីតនេះមកធួធួនមកជួបចំណងមកឆ្វេងនេះបាទមកឆ្វេងចាប់សេវាអត់បានទេបាទសាមីតបាទលេងសេវាល្អមែនទែនបាទលេងសេវាល្អមែនទែនបាទសាមីតបាទវ៉ាន់ថាបាទបងអញនេះណាបាទបាទចិត្តតាកូនប៉ាបាទសុស្ដីបាទបញ្ឆៃងឹតម្លេះណោះបាទហៀងងឹតបន្តិចព្រៃមែនហ្នឹងងឹតបន្តិចសេវា2សាមីតមកជួយទៅដល់ម៉ាត់ឆ្វេងល្អមែនទេម៉ែម៉ែលឺឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងបោះនៅល្អមែនទេម៉ាត់ឆ្វេងបាទបញ្ឆៃកទេបោះល្អណាម៉ាត់ឆ្វេងបាទបញ្ឆៃពេលមកអលងវែងបាទទេមកខ្ញុំបាទហ្វ្រីសាំងឲ្យមួយកានអូបាទចាំងសាវលក់ប្រេងសាំងអរគុណច្រើនបងអរគុណអរគុណចាំទៅចាំជម្រាបបងណាបាទបងណាគាត់ថាមកមកទៅនោះផ្លិចបងបាត់ណាបាទបាទយូរបងក៏មិនលេងម្ដងអញ្ចឹងទៅក៏បាទផ្លិចផ្លែងច្រើនហើយហើយប្រិយមិត្តទស្សនិកជនបាទសម្រាប់ការប្រកួតបាល់ទាំង3ស្មើហើយសេវាលឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងនេះអូយូចូលធនសាមីតបាទលឿនឲ្យសាមីតសាមីតងួនងួនចេញក្រៅបាត់ទៅហើយបាទសាមីតអូហូយសាមីតលេងធ្ងន់ណាមកគ្រប់នេះម៉ាត់ឆ្វេងលើថាអត់ដៃទេអត់មានប៉ះដៃទេបាទ2 5បាទនេះប្រិមនេះមកសេវាបន្តលើចេញពីម៉ាត់ឆ្វេងបន្ទូ2ទល់5បាទបន្ទូ2ទល់5ម៉ាត់ឆ្វេងមកទៅតែសំឡាញ់មកទៅឲ្យម៉ាត់ឆ្វេងបាទថាជួយរំសែបន្តណាបាទសែបន្តទៀតប្រិមនេះមកសែបន្តទៀតបាទបាទសេវាលើចេញពីសាមីតបងប្អូនប្រិមតាមបន្ទូ5ទល់2សាមីតនេះមកអូយបាទចូលទៅណាជ័យម៉ៃម៉ៃលឿនអាចីជ័យអូអូយបើខ្សែត្រង់របស់ជ័យនេះល្អមែនទែនម៉ែល្អមែនទែនបាជ័យបាទនេះបាជ័យល្អខ្លាំងណាមកក្របនេះបាជ័យល្អខ្លាំងណាបាទតែស្នាជាមួយនឹងការប្រកួតបន្តទៀតបាទនេះសាមីតបាទសាមីតបាត្រៀមមកចាប់សេវារបស់ម៉ាក់ឆ្វេងបាទចាំមើលម៉ាក់ឆ្វេងទៅណាទៅសាមីតទៅអូយយចោកណាល្អមែនទេមកពីម៉ាក់ឆ្វេងចោកណាល្អមែនទេម៉ាក់ឆ្វេងចាំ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 ច
បាទលីងឡាបាទសុស្ដីបាទលីឡាបាទឡៃឡាសុស្ដីណាបាទប៊ុនរងបាទប៊ុនរងសុស្ដីបាទប្រដដែរសុស្ដីបាទដាក់បាទដាក់ដែរណាបាទដាក់ដែរវិឡា FC បាទគុណឪពុកគុណម្ដាយណាបាទអសរសវណ្ណឧត្តុងបាទសុស្ដីណាបាទរតនាសុស្ដីបាទសុធាបាទជ័យចំភុយបាទណាបាទតោះជួបរួមសែទាំងអស់គ្នាប្រិយមិត្តបាទសូមជួបរួមសែទាំងអស់គ្នាបងអាចារ្យធីបាទសែឲ្យបងអរគុណច្រើនណាបាទអាចារ្យធីបាទគុណមែនទែនបាទបងធូសែណាបងធូចុះហើយបងប្អូនយើងដទៃទៀតបាទសែឲ្យរឹងហើយបាទឲ្យកុំភ្លេចចេញម្ដងចឹងម្ដងដើម្បីជួយការគ្រប់គ្រងផងណាបាទសែយ៉ាងហើយណាក៏បានម្នាក់មួយដែរបងប្អូនណាជាការសំឡងពោបាទសែបានម្នាក់មួយបាទចូលមកឆ្វេងទៅខាងណាទៀតឆ្វេងបាទលេខសេវាលឿនចេញពីម៉ាត់ឆ្វេងបងប្អូនប្រិមិត្តម៉ាត់ឆ្វេងខ្សែត្រង់ឡោមិនម៉ាត់ឆ្វេងម៉ាត់ឆ្វេងនៅតែធ្វើបានល្អសម្រាប់សេវាខ្សែត្រង់របស់គាត់នេះល្អខ្លាំងណាស់បាទល្អខ្លាំងមែនទែនបាទចាប់សេវា2រៀងបបាក់ចាប់សេវាម៉ាត់ឆ្វេងទៅហើយប្រិមិត្តយើងនិយាយថាចាប់សេវាម៉ាត់ឆ្វេងទៅចាប់សេវា2អាម៉ាត់ឆ្វេងគាត់ល្អខ្សែត្រង់គឺល្អច្បាស់គាត់ច្បាស់ដូចថ្ងៃបាទសម្រាប់ខ្សែត្រង់របស់គាត់បាទកាលពីម្សិលមិញស៊ីតាប់3គ្រាប់ណាប្រិយមិត្តយកអាស៊ីខ្សែត្រង់គឺ3គ្រាប់តែម្ដងកាលពីម្សិលមិញបាទការប្រកួតនៅ Dramatic Event នោះបាទនិយាយចំល្អបាទល្អមែនទែនបណ្ដៃរត់ឡាយពីម្សិលមិញគឺចាញ់យន្តទេចាញ់យន្តតាប់ដោយសារតែចាប់សេវាយន្តអត់បានដែរពីម្សិលមិញនេះចាប់សេវាយន្តអត់បានទេបាទតែពេលសេវាមកជួយទៅល្អខ្លាំងណាបណ្ដៃបណ្ដាសេវាយន្តគេទៅលឿនជាងចំសាច់បាទឡាយឡាយបាទថ្ងៃនេះបាទប៉ាជាមួយនឹងឌុបបាទកន្លងមកពីម្សិលមួយថ្ងៃមួយនោះក៏បាទម៉ាត់ឆ្វេងយកជ័យទៅលើបាទឌុបដោយការបាទដោយការស៊ីផ្លែសេវាច្រើនដែរណាឥឡូវសេវាលឿនពីម៉ាត់ឆ្វេងអឺខ្សែត្រង់នេះចាំបកគោលទៀតហើយបាទប្រិមត្តយើងបាទការលែងប្រកួតនោះស៊ីបកគោលមួយដែរបាទម៉ាត់ឆ្វេងបាទស៊ីបកគោលហ្វូតូបាទហ្វូតូបាទបកគោលហ្វីឡេណាបាទឥឡូវតែស្ថានភាពប្រកួតបន្តបាទសេវាលឿនចេញពីបាទសាមីតបងប្អូនសាមីតបាទសាមីតមកប្រឡងណាណោះបាទសាមីតមកជួយធនម៉ាត់ឆ្វេងល្អមែនទែនម៉ែខ្មៃលឿនអត់ម៉ាត់ឆ្វេងម៉ាត់ឆ្វេងបោះល្អណាស់បាទម៉ាត់ឆ្វេងបាទម៉ាត់ឆ្វេងគាត់បាក់កាយតិចនិចបោះនឹងឯងបាទល្អខ្លាំងបាត់បោះកំរោផ្លត់ណាបាទប្រិមិត្តយើងបាទគាត់បោះកំរោផ្លត់ណានេះបងគាត់អញ្ជើញជិះជួយជិះវិញគាត់ណាបាទបាទប្រិមិត្តអត់ទេសនាការប្រកួតបន្តបាទសេវាលឿនចេញពីម៉ាត់ឆ្វេងអូវ៉ាវចូលមុខសាមីតបានទៅហើយមិញមិញបាទស៊ីច្មោះមិញណៃបារ៉ាផាល់ប៉ាត់ភ្លេទេបាទឌូលូតទៅយកបានលើមកទៀតបាទទៀតទៅចំសាមីតនោះវិញបាទសាមីតយ៉ាងម៉េចហើយច្មោះមិញមិញទេបាទនេះសំណាងឲ្យសំណោះច្មោះស៊ីនបាទបើសិនជាច្មោះធ្វើវិញបាក់ទៅជិះកដោងមិញមិញបាទកដោងវិញបើសិនជាកដោងធ្វើអូបាទបើសិនជាតកដោងណាបាទបើសិនជាច្មោះតកដោងនឹងថាបាក់តិចទៀតហើយបាទនេះគឺជាមតិរបស់វិចិត្រទេបាទតក្រោមនោះបាទលេខទេសនាការប្រកួតបន្តណាបាទទេសនាបន្តសេវាលេខចេញពីសមីតបាទសមីតសមីតអាយូចេញក្រៅបាត់ទៅហើយបាទសមីតធ្ងន់មែនទែនបាទធ្ងន់មែនទែនបាទតោះជួបរួមសែអរគុណប្រិយមិត្តយើងបាទសម្រាប់ភេកបាទស៊ីឌីស្ពតបាទចិត្តបានមួយខែបាទសូមជួបរួមសែបន្ថែមបាទសម្រាប់ភេកវ៉ាត់សាប់កាមេរ៉ាមួយខែកន្លងប្រិយមិត្តយើងបាទបាទសេវាលឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅណាម៉ាត់ឆ្វេងក៏មកចូលទៅដល់សាមីតមកវេក្រោយនោះលឿនឲ្យសាមីតសាមីតវាយទៅចូលកញ្ញាម៉ាត់ឆ្វេងអត់បានល្អទេបាទចូលកញ្ញាអត់បានល្អទេបាទបន្ទូប្រហែលហើយបាទបន្ទូ4 5ណាម៉ាត់ឆ្វេង4ស្មាត់ឌុក5បាទម៉ាត់ឆ្វេង4ស្មាត់ឌុក5ណាបាទសូមចូលរួមសែបន្ថែមទៀតប្រិមត់យើងបាទសូមចូលរួមសែបន្ថែមទៀតជាមួយនឹងការប្រកួតថ្ងៃនេះបងប្អូនបាទ
ត្រៀមត្រៀមបាទសេវាលឿនចេញពីសាមីតសាមីតអាយូជឿធនាជ័យបាទខ្មៅខ្មៅលឿនឲ្យមកជួយនេះបាទជួយសេរីបំទួហើយយ៉ាសាមីតលឿនមែនទេបាទតែឲ្យឌុកឌុកបោកនេះជាប់បានបាត់ទៅហើយបាទអូបាទឌុកបាទហៅថាខ្វះបច្ចេកទេសបោកហើយប្រិមមយើងបាទកលាក៏លេងដវៃដល់ពេលគាត់ឈើបោកបាទគូខុសបច្ចេកទេសគាត់ខុសជំនាញឲ្យខុសជំនាញគាត់ណាបាទធ្វើច្រមងបាទអត់កូនទេឆាយអូលោកពូសេះសខាន់បាទតក្តោនហ្នឹងគឺអត់មានកូនទេបងអ្ហ៎បាទគូសងសឹកបងគូសងសឹកណាបាទគូសងសឹកបាទឥឡូវនេះចិត្ត2ខែប្រិមមសូមជួយរួមសែម្នាក់មកប្រើទៀតណាបាទសូមបាទសូមសែម្នាក់មកប្រើទៀតតោះបាទសេវាលើកចេញពីម៉ាត់ឆ្វេងបាល់ដូម៉ាត់ឆ្វេងទៅបាទចូលទៅដល់ឌូល្អមែនទែនបងតួលើកឲ្យសាមីទៅដូចសាមីបាទបាល់ដាច់បាំងណាបងតួចាក់ឲ្យដាច់បាំងតែម្ដងវិញវិញបាទគូសងសឹកមែនបាទសុនចម្រើនបាទគូសងសឹកបងបាទពេជ្រពេជ្រថារាវិញបាទសុស្រីបាទផ្សាយផ្ទាល់បងណាបាទផ្សាយផ្ទាល់បាទផ្សាយផ្ទាល់បងប្អូនប្រិមិត្តយើងហើយសេវាលើកចេញពីសាមីតបងប្អូនប្រិមិត្តបាទបន្ទុក5ទល់4ហើយចូលទៅដល់ឡមែនទេម៉ាត់ឆ្វេងបាទលើកអជ័យជ័យលើកបាននេះចេញក្រៅបាត់ទៅហើយបាទជ័យបាទបន្ទុកឡើង6ហើយបងប្អូនណាបាទ6ហើយបាទធ្វើច្រមងមិនមានកូនណាបាទបងប្អូននិយាយថាបាទធ្វើច្រមងមានកូនទេបាទបងលេង3ស្មើមែនបាទទៀនបាទបាទលេង3ស្មើបងណាបាទលេង3ស្មើបាទកាសនាការប្រកួតបន្តបាទសេវាលើចេញពីសាមីតបងប្អូនប្រិមត្តជនបាទសាមីតបន្ទុក6ទល់9 6ទល់9សាមីតមកនេះចូលធ្នាក់ម៉ាត់ឆ្វេងឡមែនទេបាទម៉ែកម៉ែលឿនឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងជួយធួនមកចូលសេរីបងតួអត់នៅទេបាទបាលីសុខហេងក្រុងតាខ្មៅបងសុស្រីបាទ KPC ថៃបងសុស្រីណាបាទទស្សនាជាមួយនឹងការប្រកួតបន្តបាទសេវាលើកពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅលឿនមែនទេមកចូលធនសាមីបងតួបងតួលឿនឲ្យសាមីតសាមីតខ្សែត្រង់កន្លងពលិយយកបានពីខ្មៅបាទនេះម៉ាត់ឆ្វេងម៉ាត់ឆ្វេងបោះអត់ផុតដៃសាមីតទេទូកនោះលឿនសាមីតសាមីតបោះមកក្រោយអាយ៉ាម៉ាត់ឆ្វេងយកបានឡោះមែនទេបានលើកឲ្យម៉ាត់ឆ្វេងយកយកយកដាច់គេលើកឲ្យជាប់បានដែរជាប់បានសាមីតដែរដូចក្រៅម៉ាត់ក្របនេះក៏ក្រាច់តែម្ដងក៏ក្រាច់តែម្ដងម៉ាត់ក្របនេះអូយយអូយយអូយយអ្នកសាច់ធ្វើទេបាទសម្រាប់ខ្លួននេះបាទឡមើលមែនទេបាទឡមើលមែនទេចាប់ដាក់ឡមើលហើយប្រិមិត្តទេបាទចាប់ដាក់ឡមើលហើយបាទបុកសែនរបស់គ្នាប្រិមិត្តបុកសែនរបស់គ្នាអាចមិនចុចបេដុងចុចមីដៃផងបាទសម្រាប់ការគ្រប់គ្រងបាទណាបាទចុចបេដុងចុចមីដៃផងសម្រាប់ការគ្រប់គ្រងប្រិមិត្តទស្សនិកជនបាទសែនរបស់គ្នាបាទសម្រាប់ការប្រកួតនេះក៏សូមទីខែឡើងនេះបានទេប្រិមិត្តយើងបាទបាទតើមកកាន់លេខទូរស័ព្ទរបស់គ្នាបាទលេខទស្សនាការប្រកួតបន្តបាទទស្សនាការប្រកួតបន្តសេវាលឿនចេញពីសាមីតសាមីតនេះមកតាក់សំណាញ់ទៅឲ្យបាទសាមីតបាទមិនឆាយបាទគេជប់លេងនៅនៅទេណាបាទនៅទេបាទឥឡូវមានកំពុងតែប្រយុទ្ធបាទកំពុងតែប្រយុទ្ធហើយសម្រាប់ប្រិមត្តទស្សនានេះអូបាទអ៊ីនក្រេលហើយណាបាទក្រេលហើយមិនទាន់ច្រើនមកក្រេលណាបាទសេវាលើកពីម៉ាត់ឆ្វេងប្រិមត្តយើងបាទម៉ាត់ឆ្វេងកំពុងសម្លឹងដែរមិនទៅណាទេម៉ាត់ឆ្វេង
ម៉ាត់ជ្រៀងទៅហើយចូលត្រង់ដូកឡោះមែនទេបងទួលលឿនឲ្យសាមីតសាមីតអូអូហូយមកក្របនេះអូយចំនួនណាពីសាមីតម៉ាត់ជ្រៀងបាទចេញសវេកញ្ញាមិនដែរសវេអត់បានទេសវេអត់ឡើងទេណាបាទសវេអត់ឡើងទេបាទចាប់ផ្ដើមឡោះមើលហើយប្រិមត្តយើងបាទចាប់ផ្ដើមឡោះមើលហើយបាទសៀទាំងអស់គ្នាបាទសៀទាំងអស់គ្នាអានេះសិវាលឿនចេញពីសាមីតបងប្អូនប្រិមត្តយើងបាទសាមីតសាមីតមកនេះល្អមែនទេបើចូលធនាជ័យបាទម៉ៃលឿនដល់ស្មាត់ឆ្វេងត្រាវែល្អមែនទេបាទត្រាវែដាច់ល្អមែនទេបាទចាប់ផ្ដើមឡោះមើលទៅឡោះមើលទៅបាទពាក្យកណ្ដាលសេចនេះបាទរិះប្រិមត្តយើងបាទបាទបន្ទុក6ទល់4បាទ6ទល់4ប្រិមត្តយើងបាទ6ទល់4បាទម៉ាត់ឆ្វេងបានប្រមាណ4ណាបាទខាងសាមីតបាន6បាទឥឡូវសេវាលើពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅធ្ងន់ធ្ងន់បើចូលទៅដល់សាមីតបាទនេះលើឲ្យឌុកឌុកលើបាំងមកបាទឌុកអូយយបាទជ័យបាំងអត់ដល់ទេបាទជ័យបាទជ័យបាំងអត់ដល់ទេបាទបាំង1នេះគឺពិបាកបាំងទេហើយប្រិមត្តយើងបាទពិបាកបាំងទេហើយបាទងាយណាស់ទៅបាំងឌុកនោះបាទបាទបងគេហៅថាកីឡាករដែលលេងលោតកពុះពោះហើយឈោងដៃអស់វាយលើលើបាំងទៀតបាទអញ្ចឹងបាំងជ័យមួយមិនសូវជាឧបសគ្គមិនមែនជាឧបសគ្គរបស់ឌូកទេបាទមិនសូវជាឧបសគ្គសម្រាប់ការបដិរបស់ឌូកទេបាទខ្សែផ្ទាល់បាទប្រិមត្តយើងខ្សែផ្ទាល់តោះសៀររបស់គ្នាប្រិមត្តរបស់សៀររបស់គ្នាបងឆ្វេងមកឆ្វេងតាគ្រាវហើយនៅអត់ដឹងទេរឿងនេះប្រិមត្តអត់ដឹងទេបាទឥឡូវសម្រាប់ពីសាមីតសាមីតមកខ្សែត្រង់មកចេញក្រៅបាទហើយបាទសាមីតក៏ចង់គេងពេកបាទគេងខ្សែត្រង់ពេកមកចេញក្រៅទៅហើយបាទចូលរួមសែរបងប្អូនព្រៃមិត្តបាទសូមចូលរួមសែរបងប្អូនឡើងបាទសែរស្រួលស្រួលបាទសែរស្រួលស្រួលទាំងអស់គ្នាបាទឥឡូវនេះសេវាលើកចេញពីបាទម៉ាប់ឆ្វេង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 ខ្សែត្រង់មកចេញក្រៅមិនតិចទេម៉ាប់ឆ្វេងអូហូយបាទមកគ្របនេះបាទម៉ាប់ឆ្វេងលេងមកតំហឹងប៉ុន្តែអត់ចូលលីងទេបាទអត់ចូលលីងទេបាទតែស្នាការប្រកួតបន្តសេវាលើកចេញពីសាមីតបាទសាមីតសាមីតមកចូលឆ្នាំម៉ាត់ឆ្វេងល្អមែនទែនបាទលើកឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងអូយបាទត្រាវែនេះបង្ទួសវ័យអត់បានទេបាទចង់ដៃបង្ទួល្អដែរប៉ុន្តែគាត់នៅសវ័យមិនបានបាទទៅលឿនណាបាទលឿនទៅលឿនមកប្រិមត្តបាទទូនេះបាទលឿនទៅលឿនមកបាទសម្រាប់ពេលវត្តស្វាយកាមូឌីបាទមុននិយាយតែសាមាន28ដល់សូមចូលរួមសេះបន្ថែមបាទសម្រាប់ City Sport បាទ SNE Canvas SNE SNE Volleyball បាទ8អ្នកសេះបន្ថែមទៀតប្រិមត្តទៀតបាទសេះបន្ថែមទៀតបាទនេះសេវាលឿនចេញពីបាទចេញទៅឲ្យពីម៉ាច់ឆ្លងចក្រាបញ្ចូលទៅដល់សាមីតបាទលឿនឲ្យឌូកឌូកអត់វិញធ្ងន់មែនទែនបាទពីឌូកធ្ងន់មែនទែនធ្ងន់មែនទែនអូយបាទមកខ្សែត្រនេះចំសម្លឹងមកចំកាមេរ៉ាមែនទេញាក់បាទចំខ្សែឲ្យបាទបាទហូបបាយហើយនៅបងបាទនៅទេបាទប៉ាប៉ាស្គៀបបាទអេងសវត្តីបាទការប្រកួតបាទផ្ញើជូនតុនឹងក្រុមនៃសាកវើផងណាបាទសម្រាប់ការប្រកួតថ្ងៃនេះគឺវាយសុតបាទលើកលែងតែប៉ាសេទេបាទប៉ាសេក៏ស្ទើបាទប៉ាសេក៏ស្ទើបាទចន្ទថាចន្ទថាគាត់ថាសូម ABA ឬក៏យ៉ាងណាបាទចន្ទថាបាទឥឡូវនេះសេវាលើកចេញពីសាមីតបងប្អូនពេលនេះបាទសាមីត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 មកជួយធនឡមែនទេបាទលីលឺឲ្យម៉ាប់ពេលចូលទៅដល់សាមីតអត់នៅទេអូហូយបាទធ្ងន់ធ្ងន់មែនទែនបាទកីឡាករយើងមករួមរួមមកពេលម៉ាត់ពេលញាក់សាច់តែម្ដងបាទទស្សនាការប្រកួតបន្តហើយក៏សូមចូលរួមសេះបន្តបាទអូនរីស្មោះស្រ័យបាទសុស្រីបាទបិណ្ឌវិបុលសុស្រីណា
បាទសេវាលឿនចេញពីម៉ាត់ឆ្វេងបាទបងប្អូនណាបាទចាំមើលម៉ាត់ឆ្វេងទៅប្លង់ណាទៀតហើយម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅប្លង់ណាទៀតហើយចោះកណ្ដាលលើបាទស្អាតដូចកាបាទម៉ាត់ឆ្វេងបន្ទុក5ទៅ6បាទ5ទៅ6បាទម៉ាត់ឆ្វេងញាក់អញ្ចើមដល់បិចិត្ត1បាទម៉ាត់ឆ្វេងណាបាទខ្ញុំមកលើកលែងដល់បិចិត្តឯង1ទេបាទតែខ្ញុំធ្លាប់ចាញ់បាទលើកតែបិចិត្តឯង1ទេតែខ្ញុំចាញ់បាទបណ្ដែតដល់ដៃបាទក្រៅពីនឹងដូចជួយខ្ញុំបាទមងាចាន់ព្រៃប្រាំទេណាបាទបាទនេះបិចិត្តបិចិត្តអឺបិចិត្តគេសើចគេបាទបិចិត្តគេសើចបាទជាស្នាការប្រកួតបន្តបាទលីសុខហេងបាទជាស្នាការប្រកួតបន្តទៀតបងប្អូនព្រៃមិត្តយើងបាទជាស្នាការប្រកួតបន្តនេះឲ្យសុំសុខសែផងបងប្អូនបាទសែផងបាទពិផលណាបាទឥឡូវជិះកាំងខមមិនហើយព្រៃមិត្តយើងមកឃើញខមមិនលោតមកវិញទេបាទឥឡូវនេះសេវាលឿនចេញពីម៉ាត់ឆ្វេងបងប្អូនបាទសេវាពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងល្អមែនទេម៉ាត់ឆ្វេងល្អមែនទេបាទត្រាវែកខ្លីល្អណាស់បន្ទូលឡើង6ស្មើទៅហើយ6ស្មើទៅហើយអស្ចារ្យណាស់បាទសម្រាប់ការប្រកួតថ្ងៃនេះអស្ចារ្យមែនទេអស្ចារ្យមែនទេបាទបញ្ឆៃបាទកដោមកអត់បាទកដោមកទេបងកដោមកទេបាទលោកអស់សង្ឃឹមហើយបញ្ឆៃណាស់បាទបាទស៊ីដែនបាទស៊ីដែនសុស្រីបាទបិណ្ឌបុលបាទសួរអត់តបណាបាទបិណ្ឌបុលអធិស្ស្រ័យណាស់បាទដោយសារតែខ្ញុំអត់បានមើលខមមិនបានគ្រប់គ្នាទេអធិស្ស្រ័យមែនទេណាបាទគុំបន្ទោខ្ញុំអីបាទគុំបន្ទោខ្ញុំអីបាទបន្ទោខ្លួនឯងក៏មិនចង់ខ្ញុំអត់បានមើលណាបាទយើងក៏បន្ទោខ្លួនឯងវិញបើសម្រាប់ការអធិប្បាយហើយនឹងការអានខមមិនគឺឆ្លៀតទៅអានខមមិនបានតែមួយផ្លែមួយផ្លែទេហ្នឹងប្រិយមិត្តយើងបាទសម្ដាជម្រាបទាំងអស់គ្នាណាបាទជម្រាបទាំងអស់គ្នាបាទយើងឡាយផងយើងអធិប្បាយផងមើលបាល់ផងកាន់កាមេរ៉ាថតផងអញ្ចឹងមានពេលវេលាអានខមមិនតែមួយតិចបន្តិចទេណាបាទបងចង់បាចាក់តាមបងបានអត់អត់ទេបងអត់ទទួលទេបងបាទសេវាលឿនតែអើយខ្សែត្រង់នេះល្អមែនទេពីម៉ាធីងចេញក្រៅចេញក្រៅបាទអើយយបានតែមើលបាចេញក្រៅខ្ញុំមើលពីនេះដូចឃើញចេញក្រៅដែរបាទចេញក្រៅមែនណាបាចេញក្រៅមែនបាទសេហើយបងអរគុណច្រើនបងអរគុណច្រើនបាទអេងសវណ្ណរេងក៏សុស្រីបាទខន្តីម្ដងហើយម្ដងទៀតបាទសម្រាប់ការមិនបានឆ្លើយខមមិនព្រៃមិត្តយើងបានគ្រប់គ្នាណាបាទឥឡូវសេវាលឿនចេញពីបាទសាមីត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 មកខ្សែត្រង់ទៅជួយសម្រាប់ខ្មៅល្អមែនទែនបាទចេញចេញលើកឲ្យមកជួយស្ទើអូយអូយមកជួយចាំយំមកជួយចាំយំតែកញ្ញាគួរជាមួយនឹងបាទស្ម័គ្រជ័យបាទសេអីមិនបាទបាទសេស្ទើវិញបាទសេស្ទើវិញបាទបាទកដោលីអូមិនដែលបោកទេណាបាទកដោលីអូមិនដែលបោកទេអាទីណាបាទសុស្រីបាទអាយដលមកជួយឈ្នះមួយប្រកួតនឹងទៀតបាទរួចថ្លៃចេញស្ពៃពីសម្បត្តិយន្តហើយណាអាបាទឈ្នះមួយប្រកួតហ្នឹងរួចរួចហើយប៉ុន្តែនេះនៅវិចិត្រណានៅវិចិត្រញុំចាញ់វិចិត្រដែរតែវិចិត្រម៉ាសិចមិនមិនសិចដែរម៉ាប់ឆ្វេងបាទចាញ់ម៉ាសិចដែរណាចាញ់វិចិត្ររេតម៉ាសិចដែរណាបាទលើកលឿនចេញពីម៉ាប់ឆ្វេងបងប្អូនពេលមកយើងបាទម៉ាប់ឆ្វេងចូលកណ្ដាលមកចូលទៅដល់សាមីអាយអស់សាមីតសាមីតទៀតមកជួយបញ្ញាមកជួយលោណាបាទជ័យលើកឲ្យមកឆ្វេងមកឆ្វេងបែកបាំងបាត់ទៅហើយបន្ទូឡើង7 7ទល់នឹង6 7ទល់នឹង6បាទចង់លេងមួយស្មើបាទចង់លេងមួយស្មើបាទដាក់រេកដូរវិញណាបាទបាទដាក់ដូរវិញទៅណាដូរដាក់ដូរវិញហើយបាទលេងនៅណាបងបាទលេងនៅបាទហេងហេងមានរត់បងបាទថតជួបរំសាយអរគ្នាប្រិមិត្តយើង29ណា29ណាបាទសម្រាប់បងប្អូនទស្សនាតាមរយៈ Page Series Sport បាទជិតបាន20ប្រិមិត្តយើងបាទ share បន្ថែមទៀតប្រិមិត្ត share បន្ថែមទៀតបាទមកជួយក៏អស់សំណើចដែរបាទមកជួយក៏អស់សំណើចដែរ
បាទមកជួយនេះស្រស់ហើយបាទបន្ទាប់មកពីយកជ័យជំនះបាទពីខាងសមុខកពូលមកប្រហែលមិនកាលពីថ្ងៃមិញបាទកាលពីថ្ងៃមិញយកឈ្នះមកខាងមុខកពូលបាទតកលាករខាងមុខកពូល3-4មានអីបាទបាទទូបានលទ្ធផលយ៉ាងគួរប្រសើរលទ្ធផលមកមកជួយកាលពីថ្ងៃមិញរ៉េឡាយចាំមើលល្ងាចនេះទាំងអស់គ្នាប្រហែលមិនបាទសមើលលទ្ធផលល្ងាចនេះបាទបាទជាមួយនឹងដូច3ស្វាទៀតតើយ៉ាងណាយ៉ាងណីនៅបន្តជ័យជំនះដដែលឬក៏យ៉ាងណាទេបាទសិលាលើកចេញទៅពីមកជួយល្អមែនទេមកជួយទៅដល់សាមីតបាទលើកឲ្យសាមីតអូយនេះជុំពីមុខមកជួយបាទមកជួយចូលបលោះជើងអារ៉ាស៊ីស៊ីនមកជួយមួយហើយបាទសាមីតបាទបាទចាញ់ព្រៀបខាងមកជួយឲ្យគូនេះណាបាទចាប់សាមីត2ណាបាទល្អមែនមកជួយនឹងវិចិត្រថ្ងៃហ្នឹងបាទតារាងហ្នឹងនៅម្ដុំណាបាទនៅហេងឯមានរិទ្ធបងបាទនៅខាងលេខស្តុកកាមទូសុធីអ្នកស្នាមបន្តសេវាលឿនចេញពីសាមីតបងប្អូនសាមីតមកចោះកណ្ដាលនេះចូលទៅដល់ខ្មៅអស់ចាបាទមកជួយលឿនអជ័យជ័យវាយចូលស្លេសាមីតមកវិញបាទនេះឲ្យឌូអូអូហូយបាទឌូល្អមែនទេតែឥឡូវនេះបន្ទូលឡើង7ស្មើ7ស្មើទៅហើយ7ស្មើទៅហើយបាទអបអរសាទរសម្រាប់បងប្អូនយើងទស្សនាបានចំនួន PK view ហើយណាប្រិយមិត្តចាំបាទ PK ហើយបាទត្រាលីនបាទសរឿនបាទសុស្ដីណាបាទកងជិងជិងបាទភីរីបាទភីរីបាទសេវាលីជិងពីសាមីតមកស្រាស្រាមកជួយត្រកម៉ៅបាទជ័យលឿនឲ្យមកជួយស្ទើទៀតមកជួយវាយនេះបែកបាំងបាត់ហើយបាទជ័យបាទសេស្ទើបាទស្ទើពេកមកក្រុមនេះបាទស្ទើទៀតហើយបាទតោះហើយចុចបេះដូងចុចមេដៃហើយចុចសេះទាំងអស់គ្នាប្រិយមិត្តទស្សនិកជនយើងបាទសម្រាប់ការគ្រប់គ្រងវិស័យកីឡាមកតែក្រៅផ្លូវការថ្ងៃនេះបាទហើយបងប្អូនយើងបាទញ៉ាំអាហារពេលល្ងាចហើយនៅបាទពិសាអាហារពេលល្ងាចហើយនៅបាទហើយសេវាលឿនចេញទៅឲ្យពីបាទម៉ាត់ឆ្វេងម៉ាត់ឆ្វេងដល់មានមកចូលទៅដល់សាមីតបាទយ៉ាងម៉េចចាប់ជាន់ខ្សែបាទឥឡូវនេះម៉ាត់ឆ្វេងទៅអត់មានជាន់ខ្សែទេបាទម៉ាត់ឆ្វេងទៅអត់ជាន់ទេបាទឥឡូវនេះមកសួរអ្នកក្រៅទៀតអ្នកក្រៅថាអត់ជាន់មានស្នាមទេបើមើលស្នាមមានតែមិនជាន់បាទចឹងណាមកមើលណាមកមើលបាទនេះមើលបាត់ជើងទាំងអស់គ្នាគឺបាត់ជើងគឺអត់មានជាន់ខ្សែទេណាបាទគឺអត់មានទេអត់មានស្នាមសោះបាទនេះយើងមើលតាមចាក់ស្ដែងណាដល់អត់មានស្នាមទេណាអត់មានស្នាមទេបាទបាទនេះបន្ទុក8បាទបន្ទុក8ធ្វើការដូរលេងហើយណាបាទបន្ទុក8ធ្វើការដូរលេងហើយចឹងមិនបងតួបាទបងតួក៏ចាប់ទៅខុសមកក្របហើយបាទចាប់ជាន់ខ្សែមកខុសមកក្របហើយបាទនេះបន្ទុក8ទល់7ប្រិមត់យើងបាទឆាតាមអូនជ្រូកអូនសើលៀបអូនសើហើយមួយទីនោះប្រិមត្តទស្សនវិជ្ជាទាំងអស់គ្នាបាទសម្រាប់បងប្អូនយើងដែលត្រូវការនៅប្រភេទម៉ាស៊ីនកសិកម្មបាទដូចជាម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបូមទឹកម៉ាស៊ីនគួងដីបាទគួងដីតាមកូនលបងគួងដីតាមដំណាំណាម៉ាស៊ីនកាត់ស្មៅចំការកាត់ស្មៅសួនប្រិមត្តមានទាំងអស់បាទមានគ្រប់ប្រភេទទាំងអស់ប្រិមត្តសម្រាប់អាគ្រឿងកសិកម្មអញ្ចឹងបាទទាំងគ្រឿងម្លាស់បាទទាំងគ្រឿងម្លាស់ទាំងបាទយ៉ាងម៉េចចេះឥឡូវនេះបាទទាំងគ្រឿងម្លាស់ទាំងជួសជុលបាទទាំងម៉ាស៊ីនណាបាទគឺមានគ្រប់ទាំងអស់ណាប្រិមត្តយើងអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទ0179522912បាទនៅម៉ាស៊ីនទៀត0879522912
អត់ឈរគេដល់ទៀតមិនចាគាត់លោតនេះហើយណោណោមិនដៃបាត់ហើយបាទគេហើយបាទអរគុណច្រើនមកលេងប្រិមត្តសនេហ៍ជនរបស់នេះបាទឥឡូវសម្រេចថាមិនមិនមិនតន់យកជាការទេមិនតន់យកជាការទេសម្រេចថាបាល់រមែតបាទបន្ទុស2ស្មើបាទនេះប្រិមត្តសនេហ៍ជនរបស់នេះបាទអានេះសាសនាការប្រកួតបង្អបន្តទៀតបាទបាល់មិនមែនរមែតសេវា2មកឆ្វេងត្រាវាក់លេបញ្ចូលត្រាសមីតបាទលឺឲ្យឌូកឌូកអូអូហូយបាទឌូកមកល្អមែនទេមកឌូកបាទជុំទៅលើតែម្ដងបាទបាទបាល់មិនមែនរមែតទេប្រិមត្តយើងបាទរមែតអត់យកចេកាទេណាបាទបន្ទុក7ស្មារតីណាបាទបន្ទុក7ស្មារតីបាទសេវាលឺឆ្វេង2សមីតប្រិមត្តយើងបាទសម្លឺចេញពីសមីតណាមីតនឹងមកជួថ្នាក់ម៉ាត់ជួយលោមែនទេម៉ែខ្មៅលឺឲ្យម៉ាត់ជួយយយយបាទថ្លៃបាទសមីតចេញចំណេះបណ្ដៃបណ្ណាម៉ាត់ជួយក៏ទាញរត់តែថ្លៃណាបាទរត់តែថ្លៃបន្ថែមទៀតបាទបងតួបាទចង់ដូចបងសមីតឲ្យណាបាទណិតប៊ូឡូបាទសុស្ដីបាទចិត្តប្រាបាទសុស្ដីណាបាទទស្សនាការប្រកួតបន្តទៀតប្រិមនេះបាទសៀរទាំងអស់គ្នាបាទសេវាលឺចេញពីម៉ាត់ជួយម៉ាត់ជួយទៅខ្សែត្រង់មកជួទៅដល់ឌូកល្អមែនទេបាទលឺឲ្យឌូកឌូកបងមុខនេះខ្មែរចាក់ទូកម៉ានល្អមែនទេវីលេជីវីលេជីបាទតែឲ្យខ្មែរចាក់ទូកមកក្របនេះល្អណាស់ប្រិមត្តហើយបាទខ្មែរចាក់ទូកល្អមែនទេមកក្របនេះចាក់ទូកល្អណាស់បាទមិនសរសើរមិនបាននេះបងខ្មៅបាទប៉ុណ្ណាដោយសោកស្ដាយដល់វីលេជីបាទវីលេជីបាទតើជួយរំសាសួរសួរទាំងអស់គ្នាប្រិមត្តបាទសាសួរសួរទាំងអស់គ្នាបាទគួយប្រិមត្តបាទគួយទាំងអស់គ្នាណាបាទគួយទាំងអស់គ្នាបាទគូនេះចូលចិត្តណាស់បាទគូនេះចូលចិត្តមែនទេបាទសេវាលឺចេញពីបាទសមីតបន្ទុក7ស្មារតីបងប្អូនណាបាទបន្ទុក7ស្មារតីបាទសេវាមកឲ្យពីសាមីតយកចូលទៅណាជ័យល្អណាស់ម៉ែខ្មៅលឺឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងខ្សែត្រង់មកចូលសវិញបង្ទួអត់ល្បានល្អទេបាទអត់បានល្អទេបង្ទួបាទពូម៉ាត់អេមណាបាទពូម៉ាត់អេមណាបាទបានសេវាលឺចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅនៅជួរធំបាទសាមីតបានលឺសាមីតសាមីតអូជួរធំខ្មែរឡោមែនទេអឺវីលេជ័យទៀតហើយបានសវេបានវីលេជ័យរហូតវីលេជ័យរហូតបានសវេបានទី3ក្របហើយប្រិមត្តទី3ក្របហើយបាទជ័យថ្ងៃនេះបាទរសារទៅទុយបានមកក៏ឆ្នាញ់ក៏ចាប់បាទចាប់ពេកដល់ពេលចាប់ពេកវីលេបើហើយបាទបន្ទុក7ស្មារតីប្រិមត្ត7ស្មារតីតោះប្រិមត្តយើងបានសម្រាប់ការពួតកាន់តែជួយចាត់ស្វស្វាញបាទចូលរួមសៀកទាំងអស់គ្នាណាបាទសូមចូលរួមសៀកទាំងអស់គ្នាបាទលេខសម្រាប់លឺចេញពីសាមីតប្រិមត្តណាបាទសាមីតបន្ទុក7ស្មារតីសាមីតនេះមកជួយធនមកជួយល្អមែនទេហើយខ្មៅលឺឲ្យមកជួយមកជួយយូចូលសេរីសាមីតបងតួលើកឲ្យសាមីតសាមីតបាយតួបានមកជួយសវេអត់បានល្អអោបាទលោកឯងដាក់ចង្កេះបន្ទុក8ធ្វើការដូរលីងទៅហើយបាទ8ធ្វើការដូរលីងឥឡូវនេះបាទខាងឌូកមកឌូកបាទសាមីតឯងបន្ទួបាទបានបន្ទុក8មុនបាទ8មុនបាទធ្វើការដូរលីងបាទចូលរួមសៀបន្ថែមណាបាទទន្ទឹមនឹងកលាករគាត់សម្រាប់ក្នុងការដូរលីងបាទសៀបន្ថែមទៀតប្រិមត្តយើងបាទសៀបន្ថែមទៀតណ៎ណ៎ណ៎
បាទនេះប្រិមត្តទស្សនវិជ្ជាបាទទស្សនាការប្រកួតបន្តទស្សនាការប្រកួតបន្តបាទសម្រាប់បងប្អូនយើងដែលត្រូវការនៅប្រភេទម៉ាស៊ីនកសិកម្មបាទលេខទទួលមកកាន់បាទខ្ញុំមកផ្ទាល់គឺហាក់ចង់បានផ្ទាល់តែម្ដងបាទហើយតើតូនតាមរយៈលេខសាប0779252912បាទនៅម៉ាស៊ីននេះ0879252912បាទហើយសម្រាប់បងប្អូនយើងដែលត្រូវការនៅប្រភេទម៉ាស៊ីនកសិកម្មដូចជាម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបូមទឹកម៉ាស៊ីនឃុងដីបាទឃុងដីដាំកូលបងឃុងដីដាំឆ្នាំនេះប្រិមិត្តយើងហើយសម្រាប់ម៉ាស៊ីនក៏មានច្រើនប្រភេទច្រើនបាទច្រើនម៉ូដច្រើនម៉ូដែលបាទអាស្រ័យទៅលើបងប្អូនប្រិមិត្តយើងត្រូវការបាទហើយសម្រាប់បងប្អូនយើងដែលត្រូវការទំនុកចិត្តបាទតើតើមកកាន់ខ្ញុំមកផ្ទាល់បាទទំនុកចិត្តបាទហើយនឹងគុណភាពប្រិមិត្តណាបាទហើយទស្សនាការប្រកួតបន្តទស្សនាការប្រកួតបន្តសេវា2ម៉ាត់ជួយមកជួយថ្នាក់ឌូកឡងណាបាទបងតួលឺឲ្យឌូកឌូកត្រូវវាយជូភីឡេទៀតស្រីបានភីឡេទៀតឲ្យជ័យបាទភីឡេជ័យលោតឲ្យតែស្រីបានគឺភីឡេជ័យហើយថ្ងៃនេះយ៉ាងម៉េចចេះបាទជ័យជ័យថ្ងៃនេះហាក់ដូចជាទុនជើងតិចប្រិមត្តយើងណាបាទទុនជើងតិចបាទភីឡេច្រើនមែនទេបាទភីឡេច្រើនមែនទេបាទជ័យបាទស្រី4គ្រាប់បាន4គ្រាប់ប៉ុន្តែបាទភីឡេជ័យបាទភីឡេជ័យបាទប៉ាវលីបាទសុស្រីបាទប៉ាសវណ្ណដេតបាទសុស្រីបាទបងធូសុស្រីបាទគូនេះ50-50ហ្នឹងហើយបងលីសុខេងក្រុងតាខ្មៅបាទមិនឆាញ៉ាំបាយអត់បាទខ្ញុំខជើងជ្រូកណាបងសុធាអូខជើងជ្រូកទៀតបាទបាទសេវាលីជិញពីសាមីតព្រីមកទៀតបាទសាមីតសាមីតទៅចោះចោះជួយទៅដាក់អាយុជ័យមកវេក្រោយបាននេះលឺអត់មកជួយមកជួយអូយល្អមែនទេមកជួយមកជួយមកជួយកញ្ញាសមីតមិនដាក់អត់បានល្អទេបាទសមីតបាទដាក់កញ្ញាមិនមែនបាទខ្លាត់មកក្រោយបាទមកឆាយសូម FM 1មកបាក់បាញ់កណ្ដៅអាំងឲ្យមួយអូយអរគុណច្រើនបាទអរគុណមែនទេណាបាទមកចង់យកលេខកូនទេខ្ញុំផ្ញើលេខកូនជូនណាប្រិយមិត្តយើងបាទគឺទីចេញពីមកឆ្វេងបាទខ្លាត់ហើយនេះសេវាលឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងបន្ទូ7ទូល5បាយដូននេះមកនេះអូយូចេញក្រៅបាត់ហើយបាទសមីតបាទតាមយកដែរមិនដឹងថាដឹងថាចេញក្រៅបលែងចោលតែម្ដងអូចាំអូបាទស្អែកសែនអូបាទសែនណាសែនបងសែនចាប់បងពីម្ដងបាទសេវាលឿនចេញពីបាទសមីតសាមីតតែបាទជួយថ្នាក់ជ័យល្អមែនទេមកវិញក្រៅជ័យបានលឺអាម៉ាត់ឆ្វេងម៉ាត់ឆ្វេងនេះបែកបាំងបាទម៉ាត់ឆ្វេងបែកបាំងដែរមួយសាមួយបងសាមួយសាច់សាច់បាទទស្សនាការប្រកួតបន្តព្រមទាំងទស្សនាការប្រកួតបន្តបាទសាមួយបងសាមួយសាមួយបាទលឺចេញពីបាទម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកជួយតំណាក់នោះឡងណាបងតួបងតួលឿនហើយសាមីតដាច់បានអយយពេលលេសាមីតបាត់ទៅហើយបាទបងតួប៉ាសេស្រួយស្រួយមិញមិញបាទពេលលេសាមីតបាត់ហើយបាទលេបន្ទូឡើង8ស្មើមកណាបាទចូលបន្ទូហើយទីតៃ8ស្មើណាបាទបន្ទូ8ស្មើបាទសៀរទាំងអស់គ្នាពេលនេះបាទសៀរទាំងអស់គ្នាមានអ្នកសែមួយណាស់និយាយមួយណាស់អត់និយាយពីអរិយនិយាយតោះអរិយខ្ញុំនិយាយអរិយខ្ញុំនិយាយចឹងអរិយខ្លាយទាំងអស់ទៅបាទលេសេវាលឺចេញពីលឺចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងអូបាត់ភីឡេបាត់ហើយបាត់ភីឡេបាត់ហើយប្រិមិត្តចឹងបាទសុខគៀមសុខស្ដីសុខគៀមសុខស្ដី
សាបានអូខេបាទប្រិមមនេះបាទជួបជាមួយជ្រុយក៏សម្រាប់ការអានខមមិនណាបាទសម្រាប់ការអានខមមិនបើអត់ក៏ចង់បោះយកប្លង់ថតអូខេតាមមករាល់អមិតអមិតបាទសិបានលើកចេញពីសមិតប៉ុណ្ណាបាទសមិតសមិតទៅល្អមែនបាទចូលធនជ័យបាទលឺឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងខ្សែត្រង់ក៏ល្អមែនទេបាទម៉ាប់ឆ្វេងមកទៅណាបាទទៅលេងមកបាយតើតាន់បាទសិវាលីចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកផ្ទះសំណាញ់បាត់ហើយព្រៃមកបាទផ្ទះសំណាញ់បាត់ហើយបងសានចាក់មក2ដប់មក2ដប់លេងមកបាយតើតាន់2ម៉ោងជិះទៅថ្ងៃគួរត្រូវត្រូវប្រកាសនៅលេងហើយលេងប្រកាសលោកមៃហងអាយជួយត្រៀមនឹងហើយអើជួយខាងណា5អាបាទសិវាលីចេញពីសមិតសមិតទៅទៅជួថ្នល់ឡមែនទេអញ្ចឹងអូយយបាទម៉ាត់ឆ្វេងឡមែនទេម៉ាត់ឆ្វេងបើលេងអាទិត្យទេអាទិត្យថ្ងៃច័ន្ទមានអស់ម៉ាត់ឆ្វេងលេងមកខនហើយអាខ្មៅបាទស្វាទេអញ្ចឹងបាទប្រកាសហើយអញ្ចឹងបាទសេវាណែអូយយល់មែនទេបាទបាទនេះលឿនឲ្យលោកអូអូយយមកក្របពីបរិមត្តយើងបាទលោកលេងជំនួនមែនទេបាទជំនួនមែនទេបាទខាងម៉ាក់ម៉ាក់99ម៉ាក់99បាទខាងម៉ាក់33ខាងម៉ាក់33នេះឆ្ងាយណាស់ហ្នឹងបាទសុខឃីមបាទសុស្រីបងបាទសិវាលឺចេញពីសមិតសមិតតារាវាចេញក្រៅបាទរាវាចេញក្រៅទៅហើយកម្មនេះត្រូវមកមុខអញ្ចឹងបាទសាឡាងសាឡាងប្រិមត្តសិរីជិះមកសែនរបស់គ្នាណាបាទប្រិមត្តយើងមកសែនរបស់គ្នាហើយរំលឹកបាទបែរនោះមេដាយបាទបកលជួរទាំងអស់គ្នាប្រិមត្តយើងបាទសិវាលឺចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកប្លន់ណាប្លន់នេះម៉ាប់ឆ្វេងមកនេះកោងកោងមកជួរទៅសមិតបាទនេះលឺឲ្យសមិតសមិតទីបាយខាងបាត់ទៅហើយបាទបាយបាំងជេរទៅហើយសមិតបាទលេងប្រិមត្តទស្សនាបាន PK1 ហើយសម្រាប់បងប្អូនទស្សនារកពេកបាទ City Sport និង SLK Cambodia បានចំនួន1ខែណាបាទចិត្ត1ខែផ្សេងបន្ថែមទៀតប្រិមត្តផ្សេងបន្ថែមទៀតឥឡូវដូរដាក់បាទស្មាតដូរបៃសេវាវិញហើយបាទបន្ទូ8ស្មាតដូរណាបាទបន្ទូ8ស្មាតដូរ8ស្មាតដូរអាឡានីស្មាតដូរក៏ឡើងមកបដូរសេវាសិនបាទបដូរសេវាហើយបាទស្មាតដូរបាទឡើងមកបដូរសេវាបាទសម្រាប់ឌូឡាមកប្រូសេវាវិញប្រិមត្តបាទសេវាពេលឌូនេះទៅផ្ទះសំណាញ់បាត់ហើយបាទឌូបាទមិនឆាយថ្ងៃមិញបងម៉ាត់ឈ្នះរីចាញ់មកឈ្នះមកឈ្នះបាទលេងប្រិមត្តបាទផ្ទះសំណាញ់ការប្រកួតបន្តបាទផ្ទះសំណាញ់ការប្រកួតបន្តបាទសេវាលឿនចេញពីម៉ាត់ឆ្វេងមកឌូមកវិញណាបាទចាំមើលម៉ាត់ឆ្វេងបាទម៉ាត់ឆ្វេងខាងស្អាតតែឃើញបើកប្លុកក្រាលធំអោះបាទខាងសមិទ្ធនឹងដូកបើកប្លុកក្រាលធំមែនទេធំអោះបាទដល់3កងកន្លែងនោះហើយអូយយបើចូលត្រង់សមិទ្ធបាទលឺអោដូកដូកអូយខ្សែត្រង់អោល្អមែនទេបាទបាំងជ័យអត់ទៅទេបាទបាំងជ័យអត់ទៅទេបាទបាំងជ័យអត់ទៅទេណាបងឆៃហូបបាយនៅនៅទេមើលនៅទេបាទ19តយកខាងម៉ាត់ណាបាទຕ້ອງជីជីងយូអេបាទសុស្រីអូនបាទគុំកសលសុស្រីបងបានសារលឹកចេញពីដូកដូកដូកនេះទៅល្អទៅជួយត្រាខ្មៅអស់យ៉ាបាទជ័យជ័យលឹកឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងត្រាវាអស់យោយបាទដូក
បាទចំដែរបាទចំល្អដែរព្រៃមួយទៀតបាទចំដល់ដែរមិនដែរគាត់ស្វ័យអត់បានទេបាទគាត់ស្ទើរយកស្ទើរលេងបាទឥឡូវនេះ City Sport បានចំនួន21ព្រៃមួយទៀតបាទ20ហើយហើយសេវាលៀនចេញពីមកឆ្វេងមកដូរមកវិញបន្ទុក8ស្មើអាគូនេះបិទគ្នាទៅវិញទៅមកបន្ទុក8ស្មើអាយយកចូលឆ្នាំនោះបងតួបងតួលើកឲ្យសាមីក៏បែកបាំងបែកបាំងទូលទៅក្រៅឯនោះព្រៃមួយទៀតបាទបាទរដ្ឋាភិបាលបាទសុស្ដីបាទរដ្ឋាភិបាលនៃព្រះធរសុស្ដីបាទស៊ីដែនបាទស៊ីដែនមកយុយបាទចូលឆ្នាំចិនទៅណាបងឥឡូវនេះកំពុងតែវិលមកគូប្រកួតគេគូប្រកួតចូលឆ្នាំចិនមានច្រើនគូមែនទេបាទបាទឥឡូវនេះមកស្មាត់ដូកាត់ឲ្យម៉ូឲ្យម៉ូបន្ទួម៉ាត់ដូមើលទៅណាណោះបាទមើលទៅណាសេវ៉ាទៅគុនមិនមកចូលចំណោះអាយ៉ាម៉ែខ្មៃលឿនឲ្យម៉ាត់អូយច្រាវវាក្លៃឡមែនទេម៉ាត់ឆ្វេងដាក់សមីតអត់ទៅទេណាបាទអត់ទៅទេបាទគូនេះកំពុងតែបិទគ្នាទៅវិញទៅមកណាបាទព្រៃមកយើងបាទបិទគ្នាទៅវិញទៅមកបាទសេឡាងសេឡាយណាសម្រាប់បងស្បាច់ចេញព្រៃអឡាងវយុសោះព្រៃមិនបាទអឡាងវយុសោះកូនឆាយហួរកូនឆាយនេះបាទលេនេះសម្រាប់លឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកចូលឋានៈឌូស្អាតមែនទែនបងតួបងតួលឿនឲ្យឌូឌូអូយូចេញក្រៅបាត់ហើយបាទឌូបាទសម្រាប់ឌូវាយចេញក្រៅទៅហើយបន្ទូឡើង5 4បាទ5 4អត់សេខ្លីវិញបាទសម្រាប់ការប្រកួតនេះចំណាយពេលវេលា1ម៉ោងហើយប្រិមមយើង1ម៉ោងហើយបាទអញ្ចឹងអសូមជួយរំសេះទាំងអស់គ្នាបាទគូជួយចិត្តថ្ងៃនេះបាទគូជួយចិត្តថ្ងៃនេះបាទ1ម៉ោងហើយបាទទូ8ស្មើបាទបិទអត់9មក5 4 8បាទឥឡូវសេវាលឿនចេញពីមកឆ្វេងបន្ទូ9ទល់8មកឆ្វេងនេះមកខ្សែត្រង់មកចេញក្រៅបាត់ហើយមកឆ្វេងបាទតើជួយរំសេះបន្ថែមបាទណាបាទសេះបន្ថែមទៀតបាទឥឡូវសេវាលឿនចេញពីសមាត់ឌូកមកណាបាទឌូកឌូកកែសំណាញ់បាត់ហើយបាទឌូកបាទតឹងស៊ីគ្នាណាគូនឹងហ្នឹងហើយបងបាទតឹងមែនតើបាទតឹងមែនតើបាទចិត្តបាទសុស្ដីបាទណាបាទសុស្ដីបងថ្ងៃណាក្បាលដាច់លេងទៀតបងអត់ដឹងទេបងអត់ដឹងទេបាទសេវាពីម៉ាក់ឆ្វេងម៉ាក់ឆ្វេងមកអាយុកោងបាទគាត់ភីឡេបាទគាត់ភីឡេមកលេងដូសមីតដាក់វាយសេវាវិញហើយបាទដូសមីតវាយសេវាវិញប្រិមត្តយើងបាទដូសមីតវាយសេវាវិញបាទសេវាលឿនចេញពីសមីតសមីតវាយសមីតស្ទើរបបចូលកញ្ញាជួយឡមែនទែនបាទលឿនឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងយូយូបាល់មកនេះធ្លាក់ពីមុខសមីតបាទសវ័យអត់បានបាទគូនេះមានដូរយុទ្ធសាស្ត្រលេងទៅវិញទៅមកទេម៉ាត់ឆ្វេងក៏គប់សេវាមិនស៊ីបាទសមីតក៏គប់សេវាមិនស៊ីមានដូរយុទ្ធសាស្ត្រលេងបាទម៉ាត់ឆ្វេងអាចនឹងបដូរឡើងវាយសេវាស្ទើរបបវិញឬក៏យ៉ាងណាទេបាទតែឥឡូវនេះបាទនៅតែគប់បាទនៅតែវាយសមីតគប់ដដែលសេវាពីម៉ាត់ឆ្វេងមកកោងកោងមកចូលទៅក្នុងសមីតឡមែនទេបាទលឿនឲ្យសាមីតអូយអូយអូយបាល់មិនមិនបាទម៉ាត់ឆ្វេងយកអត់បានទេបាទផ្លែអត់មុតមិនតាន់ម៉ាត់ឆ្វេងទេនឹងហើយបងបងសៃហាបងសុស្រីបាទពិសិដ្ឋខេមបូឌីសុស្រីបាទសេវាលឿនចេញពីសាមីតសាមីតទៅឡមទៅជួយត្រាក់ខ្មៅយ៉ាងមកវិញជ័យជ័យលឿនឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងជាប់បានលុកណែនតែម្ដងម៉ាត់ឆ្វេងបាទជាប់បានឌូបាត់ទៅឲ្យបន្ទូឡើង5 4 5 4ស្មើបង
9ស្មើព្រៃមិត្តយើងបាទម៉ាត់ឆ្វេងបាទ2 3ថ្ងៃហ្នឹងបាទរៀងឡើងណាស់បាទហ្នឹងហើយបងបាទបាទចូលរួមសែបន្ថែមហ្នឹងសែបន្ថែមទៀតព្រៃមិត្តយើងបាទទស្សនាបាន 20 ហើយសម្រាប់ភេកបាន 21 សម្រាប់ភេក City Sport ណាបាទសម្រាប់ភេក Season 21 ហើយហើយសម្រាប់ភេក World Sport Cambodia បាទ 2K71 បាទសូមចូលរួមសែបន្ថែមទៀតបាទសេវាលីកចេញពីសមីតសាមីតទៅល្អមែនទេមកជួយថ្នាក់ជ័យម៉ៃថ្មៅលើកឲ្យម៉ាក់ឆ្វេងត្រាវែចេញក្រៅបាត់ទៅហើយម៉ាក់ឆ្វេងត្រាវែចេញក្រៅបាត់ទៅហើយបាល់នេះបន្ទូព្រៃមិញនេះបាទបន្ទូបាទសៃហាម៉ារីនីបាទសុស្រីបាទហេហេបាទសុស្រីហេហេអាយ៉ាបងប្អូនយើងកសនាមកពេកពីសម្រាប់ពេកបាទស៊ីឌីស្ពតបាទស៊ីឌីស្ពតបាទចុចបេះដូងចុចមិនដៃឲ្យសូមជួយរួមសៀរបងប្អូនគ្នាព្រៃមិញនេះបាទសូមជួយរួមសៀរបងប្អូនគ្នាបាទបងម៉ាក់2017 2018ចិត្តមកវិញហើយហ្នឹងហើយបងបាទចិត្តមកវិញហើយបាទម៉ាក់ឆ្វេងក៏ល្អបាទតោះសេឡាងសេឡាងប្រិមត្តទស្សនវិជ្ជាយើងបាទសេឡាងសេឡាងអ្នកនរនេះបាទឥឡូវនេះបងប្អូនយើងទស្សនាបានចំនួន20ទៀតបាទសូមជួយរំសាយបន្ថែមទៀតបាទបាទណែនមកចេះដូចបាទឌីណានីតាបាទសុស្រីបាទឌីណានីតាបាទសេបន្ថែមទៀតប្រិមត្តយើងបាទសេបន្ថែមទៀតបាទសេវាលឿនចេញពីសមីតសាមីតល្អណាស់បាទចូលធនាជ័យហើយលឺឲ្យម៉ាក់ឆ្វេងម៉ាក់ឆ្វេងបាទត្រាវែក្លេត្រាវែក្លេនឹងមកលោតអោបឌុកតែម្ដងបាទបាយសេវាស្ទើប្រអប់ទៅដាក់ជ័យទៅណាបាទដាក់ជ័យនឹងថ្មទៅព្រៃមកយើងមកអោយបល់អញ្ចឹងណោះបាទបាទសេវាលឺចេញពីម៉ាក់ឆ្វេងបងប្អូនម៉ាក់ឆ្វេងមកផ្ទះសំណាញ់បាត់ហើយម៉ាក់ឆ្វេងបាទនេះគូគូនេះកំពុងតែបិទគ្នាបាទបន្ទូខាងបាទលូកបាត់10ព្រៃមកយើងបាទលូកបាត់10ហើយបាទ10ទៅ9បាទ10ទៅ9បាទសេវាលឿនចេញពីបាទសាមីតល្អមែនទេបាទចូលត្រង់ខ្មៅបាទជ័យជ័យលឿនឲ្យម៉ាក់ឆ្វេងម៉ាក់ឆ្វេងត្រាវាចូលសេវីអត់បានល្អទេបាទបាទដូចក៏ព្យាយាមបានខ្សែត្រង់បាទដាក់សមីតសវេត្រាវែបាទសវេអត់បានបាទសៀតទាំងអស់គ្នាបងប្អូនយើងបាទសូមចុចបេះដូងសូមចុចមេដៃដើម្បីជួយការគ្រប់គ្រងផងបាទថ្ងៃនេះនឹងជួយអត់ឡើងបញ្ជូនសោះព្រៃមិនអស់បាទឡើងបញ្ជូនសោះថ្ងៃនេះបាទហើយសេវាលឿនចេញពីម៉ាក់ឆ្វេងណាបាទសេវាលឿនចេញពីម៉ាក់ឆ្វេងដាក់ដូនមកវិញព្រៃមកយើងបាទម៉ាក់ឆ្វេងប្រាប់នេះមានដូនបានសិវាមកហើយពីមកឆ្វេងប្រឡោះណាមកចោះកណ្ដាលបញ្ចូលទៅដល់ឌូកឡមែនទេមកឌូកបានលឺឲ្យសាមីតសាមីតអាយូចូលស្វែងមកជ័យស្អាតណាបន្ទុំថាបានទេមកឆ្វេងអូអូហូយមកជ្រប់នេះឡមែនទេមកឆ្វេងអូយអមែនទេណាបាទឡមែនទេបាទបន្តែមិនចូលមកទេណាព្រៃមិនមិនមិនចូលមកទេបាទឌូកនេះយកដៃរងតន់បាទយកដៃរងមុខតន់មិនមិនបាទឌូកបាទបាទតើជួយរំសៀទាំងអស់គ្នាឡើងព្រៃមិត្តយើងបាទសៀទាំងអស់គ្នាឡើងបាទអូយបាទថាបំពេញចង់អស់ថ្មហ្នឹងដូចដៃតើស្ញាក់ស្ញាក់ហ្នឹងបាទបាទសៀបន្តព្រៃមិត្តបាទសៀបន្តបាទបាទទូនេះបាទ4ម៉ោងរហូតដល់1ម៉ោងជាងហ្នឹងព្រៃមិត្តហ្នឹង1ម៉ោងជាងហ្នឹងបាទហើយសេវាលឿនចេញពីម៉ាក់ឆ្វេង
បាទមកជួយមកជួយទៅសាមីឡោមែនទែនបាទផងទួផងទួលឺដល់សាមីសាមីនេះបែកម៉ាំងជ័យបាទកុសលរៀបបាទសុស្រីបាទសុភ័ក្របាទគឹមមើលណាបាទសុស្រីណាបាទសុគន្ធារាសុគន្ធារាសុស្រីបាទអាសៀនបងប្អូនបងប្អូនយើងអាសៀនទាំងអស់គ្នាបាទឥឡូវនេះសម្រាប់ការប្រកួតជួចចិត្តមែនទែនបាទអាសៀនបងប្អូនប្រិមិត្តសម្រាប់ការប្រកួតជួចចិត្តបាទទៅហើយពីសាមីសាមីទៅអូយចូលត្រាខ្មៅបាទជ័យជ័យលើកឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងត្រាវៀនទៅអាយុយល្អមែនទែនបាទល្អមែនទែនម៉ាត់ឆ្វេងបាទទួលនេះគឺផ្ដាច់ទៅផ្ដាច់មកផ្ដាច់ទៅផ្ដាច់មកល្អមែនទែនបាទសម្រាប់ការស៊ីផ្លែសេវាយូយូមួយយូមួយទេបាទយូយូមួយយូមួយទេបាទអត់ច្រើនទេបាទសេវាលេខជិះពីម៉ាប់ឆ្វេងមកបងប្រិយមិត្តយើងបាទកំពុងតែសម្លឹងសម្លងមកមិនដឹងថាមកប្លោះណាទៀតហើយម៉ាប់ឆ្វេងត្រាវាមកចូលថ្នាក់នោះស្អាតណាស់បងទួលលឺបាញ់នោះនោះអូយអូយបាទដំពីលើបាញ់ជ័យបាទតើចូលរួមแชร์បន្ថែមណាបាទប្រិយមិត្តនេះបាទសូមចូលរួមแชร์បន្ថែមទៀតបាទឥឡូវแชร์ឡើងแชร์ឡើងប្រិយមិត្តយើងបាទប្រិយមិត្តយើងមកแชร์ទាំងអស់គ្នាណាបាទแชร์ទាំងអស់គ្នាបាទបន្ទូកអបស្មើបាទសិវាលីតៃពីសាមីឡោណាបាទចូលថ្នាក់ជ័យម៉ែខ្មៅលឿនឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងអូអូហូយបងទួលលឹកបាទបងទួលលឹកផាត់ទៅហើយមិញមិញបងទួលបាទបន្ទូប្រហែលហើយបងប្អូនប្រិយមិត្តបាទចូលខមមិននៅក្នុង Page បាទ SNE Cambodia ក៏ដូចជាបាទ SNE Volleyball អធិស្ឋានណាបាទមិនបានឆ្លើយនៅខមមិនអធិស្ឋានមែនទែនលទ្ធិសារការប្រកួតបន្តប្រិយមិត្តលទ្ធិសារការប្រកួតបន្តបាទសេវាលឺឆេញពីម៉ាត់ឆ្វេងបងប្អូនប្រិយមិត្តម៉ាត់ឆ្វេងមកទៀតសំណាញ់បាត់ទៅហើយម៉ាត់ឆ្វេងទៀតសំណាញ់ទៅហើយបាទគេលេងឲ្យ sponsor អត់ចិត្តហ្នឹងហើយបងបាទចាញ់ជ្រះរាជារឿងធម្មតាណាបាទសេវាលឺឆេញពីសាមីតបងប្អូនសាមីតសាមីតមកជួយកញ្ញាជ័យបាននេះលឺឲ្យម៉ាត់ឆ្វេងអូខ្សែត្រាំមកចេញក្រៅបាត់ហើយម៉ាត់ឆ្វេងវាយខោប្រហែលនេះពន្ទូឡើង11 11ទៅហើយបាទ11ទៅហើយបាទបន្ទូ11បងប្អូនពេលនេះមក11ដល់ស្មេតដាក់ខ្ញុំលេងឲ្យបាទមកហើយសេវ៉ាសេវ៉ា2 3មីតឡប់នេះបញ្ចូលកញ្ញាជ័យបាទលឺឲ្យមកឆ្វេងមកឆ្វេងអ្នកបត់ខ្សែត្រង់នេះមកឆ្ងាញ់ចម្រុះមកឆ្វេងល្អបាទល្អមែនទែនមកឆ្វេងល្អមែនទែនបាទល្អមើលពេកព្រៃសែអាប់ណាបងក្រូនបាទតោះកុំព្រៃសែឲ្យព្រៃមើលល្អមើលយ៉ាងណាក៏ដោយក៏ចូលរួមសែទាំងអស់គ្នាដែរព្រៃមើលចឹងណាបាទបាទបន្ទូ10ទៅ11ម៉ាត់ឆ្វេង10បាទសម័តឌូ11បាទបាទ11ទល់10អរគុណច្រើនប្រិយមិត្តសម្រាប់ការជួយដល់បន្ទូណាបាទខាងម៉ាត់ឆ្វេង10ខាងឌូ11
មកលេសេវាលឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកចូលថាក្នុងហូវេក្រោយវ៉ាវជួយតន់ល្អមែនទេអាយ៉ាបោះទៅឱកាសយកបន្ទុក11ស្មើមកជួបបានស្វ័យបានពីជ័យវិញបាននេះលើកឲ្យជ័យជ័យមកជួបបានស្វ័យបានទៀតអាយ៉ាហើយលឿនម៉ាត់ឆ្វេងម៉ាត់ឆ្វេងរ៉ាវែនល្អមែនទេអូហូយអូហូយមកក្រោយនេះញ៉ាសាច់បានមកក្រោយនេះបាទអស្ចារ្យព្រីមទេបាទផ្សាយតែអ្វីមិញឡាយតាវេកបាទវេកកន្លែងឲ្យកលាករគាត់សវេបាល់បាទតោះជួយរួមសេបន្ថែមទៀតបងប្អូនបាទអត់ឡើងបញ្ជូទេណាបាទបងប្អូនយើងបាទទស្សនាដូចជាអត់ឡើងបញ្ជូសោះបាទសូមជួយរួមសេទាំងអស់គ្នាឡើងបងប្អូនសេទាំងអស់គ្នាឡើងណាបាទបងប្អូនសូមមេដងសូមមេដៃទាំងអស់គ្នាផងដែរព្រីមយើងបាទសូមមេដងសូមមេដៃទាំងអស់គ្នាផងដែរបាទថ្ងៃនេះយើងចម្លែកបន្តិចរសារបងប្អូនយើងរីអេកបែដូមិនដៃច្រើនជាងបយូរទេថ្ងៃនេះបើជាបងប្អូនយើងរវល់បាទចេញចូលចេញចូលបាទចូលមើលហើយចេញវិញជុំហើយចេញវិញមកទៅបលសេវាអូយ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 ូបាទចេញក្រៅបាទហើយមកឆ្វេងបាទសេបន្តបាទឌូកមកដល់ទឹកដីឆេស៊ីទៀតបាទបងម៉ាក់មិនឲ្យរួចទេហ្នឹងហើយបងបាទសេះទាំងអស់គ្នាបងប្អូនមកសេះទាំងអស់គ្នាបាទពឺតឡើងពឺតឡើងប្រេងមកទេបាទពឺតឡើងពឺតឡើងហើយត្រៀមទៅហើយស្រីលើចេញទៅហើយ2 3មីតអាយយដល់ទៅជួយត្រាប់ខ្មែរអាយយ៉ាមើលអាយយហើយលឿនមកជួយមកជួយត្រាវែដែលល្អទៀតហើយបាទកាន់តែដាក់បាំងត្រាវែមកជួយកាន់តែខ្លីកាន់តែខ្លីបាទមកជួយកាន់តែខ្លីអូយល្អប្រេងមកយើងមកល្អណាស់បាទកំពុងចាមជាស្រុកកំណើតរបស់ខ្ញុំបាទលេងអត់ប្រាប់ផងណាអភិសិទ្ធបាទសុស្រីបានសិមាលីចេញពីម៉ាត់ឆ្វេងបងប្អូនម៉ាត់ឆ្វេងមកផ្ទះសំណាញ់ទៅហើយបាទម៉ាត់ឆ្វេងអេទៅតមុខពេញដាក់ដៃអូនមកចោលបាទពិសិដ្ឋបាទបងឆាយសំអាងប៉ែរបស់ពិសិដ្ឋអាំងប៉ាវអាំងប៉ាវដាក់ហងប៉ាវហងប៉ាវណាបាទហងប៉ាវហងប៉ាវបាទពិបាកចាប់សេវាម៉ាក់បន្តិចហើយនឹងហើយបងប៉ុន្តែទូនេះបាត់គ្នាអត់សូវស៊ីសេវាគ្នាទេតែខាងសេវាសាមីទៅក៏មិនសូវមានអតិពលហើយសម្រាប់មកជួយមកវិញក៏អត់សូវមានអតិពលដែរបាត់គ្នាទៅវិញទៅមកបាទសេវាលើកចេញពីសាមីសាមីឡមិនបានចូលទៅដល់ខ្មៅបាទជ័យជ័យលើកឲ្យមកជួយអូម៉ែកបាំងបាត់ទៅហើយមកក្របនេះបាទម៉ែកបាំងទៅហើយម៉ែកបាំងទៅហើយបាទកំហឹងប៉ាកំហឹងហើយឆាយណាបាទមីស្ទ័រសុគាបាទមឿនរឿនបាទសុស្រីបងបាទប៉ាឌីណេតបាទសុធាបាទក្តីសរមៃបាទសុស្រីណាបាទបំឋានឯណាបងបាទឥឡូវនេះសេវាលឿនចេញពីម៉ាត់ឆ្វេងបាទដូម៉ាត់ឆ្វេងមកចូលទៅដល់សាមីតល្អមែនទែនបាទលឿនឲ្យសាមីតអូឈ្មោះគាត់ចូលថាបាទវិញនេះល្អមែនទែនបាទក្រូពី Amazing Amazing អូចូលទៅដល់ម៉ាត់ឆ្វេងដៃមកជំនាញចូលដៃមកជំនាញរបស់ម៉ាត់ឆ្វេងបាទចូលមក Ceiling ឥឡូវនេះបន្ទូលឡើង11ស្មើ11ស្មើបងប្អូនព្រមយើងបាទអត់ដល់ពីបាទបន្ទូល12ព្រមយើងមកខាងមកជួយ12បាត់ទៅហើយបាទ12ទៅលឹង11បាទ12ទៅ11បាទបញ្ឆៃកូនខ្មែរឬក៏កូនចិនបាទកូនខ្មែរបាទណាបាទកូនខ្មែរកាត់ចិនបន្តិចបាទសេវាលឿនចេញពីម៉ាត់ឆ្វេងមកដូរមកវិញប្រិមណាបាទបាទដូរមកវិញពីម៉ាត់ឆ្វេងមកនេះអញ្ចឹងជួយកញ្ញាសាមីតបាទបាទលឿនឲ្យឌូកឌូកតែត្រង់មកជួយឆ្នាំម៉ាត់ឆ្វេងអត់នៅទេ
ឡាវចង់សេនីកាយទៅកាយទៅហើយ12 11បាទបន្ទូ12 11បាទផងជីងជីងបាទអត់ឡើងបយុទេបាទផងជីងជីងសែនហើយបងបាទសែហើយនៅបាទបងធំបាទ12 11នឹងអរគុណច្រើនពេលអរគុណមិនឆាយ লাই កុំភ្លេចបាយល្ងាចបាទអរគុណបាទ লাই ចប់គឺបានបាយព្រៃមកយើងបាទឥឡូវសេវាលឿនទៅហើយពី30 មីតបាទចូលទៅថ្ងៃជ័យហើយលឿនអត់មកឆ្វេងខត់ខ្សែត្រង់នេះជាប់បានបាត់ទៅហើយបាទបន្ទូឡើង12ស្មើអាយយ12ស្មើបាទឥឡូវនេះចាក់ខាងគ្នាទៅវិញទៅមកព្រីមនេះមកចាក់បាំងចាក់បាំងល្អមែនទែនមកឌូថ្ងៃនេះបាទនិយាយចំគាត់កាក់បាំងរបស់មាត់ឆ្វេងដឹងហើយបាទដឹងបាទគេហៅថាដឹងក្បាច់របស់មាត់ឆ្វេងហើយបាទបើជាយើងបាំងត្រាំវាអត់ស្អាតបានជាប់ទេអញ្ចឹងមាត់ឆ្វេងក៏ទាញត្រាំវាច្រើនខ្សែត្រង់1 1 1 1ទេដល់ពេលឌូគាត់ក៏កាក់បាំងកាក់បានបាទកាក់បានបន្ទូ12ស្មើសេវាលើកចេញពី3មីតបងប្អូនសាមីតាយុយសាមីស៊ីសវិជ័យបានតែឲ្យបន្ទូឡើង13ទុននឹង12បាទណាបាទ13ទុននឹង12វ៉ាវទូជ័យទាំងអស់គ្នាព្រៃមិត្តបាទសម្រាប់ទូនេះតើសាមីតឬក៏មាត់ឆ្វេងសម្បត្តិឌុកឬក៏មាត់ឆ្វេងយ៉ាងនេះបាទទូជ័យទាំងអស់គ្នាព្រៃមិត្តដល់ពេលវេលាដែលត្រូវទូជ័យជាមួយនឹងការប្រកួតហើយបាទនេះព្រៃមិត្តយើងតែស្នើបានចំនួន1400ណាសម្រាប់ PC Sport បាទ SN Cambodia SN Volleyball បាទបាទអត់ទេយកអត់នោះបាទបាទមកលើសេវាលឿចេញពីសាមេតសាមេតតែមកជួធនាជ័យអាយ៉ាម៉ែក្មៃលឿឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងបោះនេះសាមេតចាំទុំដល់ឡោះមកនេះអើយឡោះណាបោះទីក្រោយមកជួសាមេតមកវិញបាទកាយអាជ័យជ័យបាទជួបានរងបានហើយអាយុយបន្ទូ14 set point បាទទៅហើយបាទឌូកបាំងឡោណាថ្ងៃនេះបាទឌូកបាំងឡោណាថ្ងៃនេះបាំងឡោណាឡោណាឡោណាមិនសរសើរមិនបានទេឌូកនេះចាប់បាំងបានច្រើនគ្រាប់ហើយបាទឌូកបាទជួចិត្តមែនទេណាដល់ឡាត់សមីតមិញមិញដល់ទេដល់បាទដល់បាទចាក់ទងល្អមែនទេបាទសំសមីតមិញមិញបាទចាក់ទងល្អណាបាទចាក់ទងល្អណាបាទចាក់ទងល្អណាបាទពីសំសមីតបាទចាន់ធីបាទសុស្រីបងបាទបងអាពៀងសុផាន់សុស្រីបាទកំពុងឆានជាសុខណាស់សុស្រីបាទបងអារ៉ែនពើរ៉ែនពើរ៉ែនពើសុស្រីបងបាទសេបន្តទៀតបន្ទូ14 set point ទៅហើយបាទខាងឌូកបាទ14 set point ទៅហើយបាទសាមិតចាំទងមកក្រុមឯងវិញល្អខ្លាំងណាស់ប្រហែលជាបាទចូលពេញប្រອບដៃចំរងឥឡូវតែស្នាការប្រកួតបន្តតែស្នាបន្តសេវាលើកចេញពីសាមិតប្រហែលបាទបាទចាំមើលសាមិតបាទត្រាមកកុំឲ្យចេញណាបាទឥឡូវនេះបាទសាមិតគាត់បាទព្យាយាមឲ្យឌូកចាប់ត្រាមវិញទុកបាទខ្សែក្រុមឲ្យគាត់មកឥឡូវសេវាលើកចេញពីសាមិតសាមិត14 set ជ័យជំនះបានទៅលើសាមីតបន្ទូឲ្យនៅសម័យឌូយកជំនះមកឆ្វេងដោយបន្ទូព្រៃមិត្តបាទដល់បន្ទូ15បាទ15ទល់នឹង12មែនទេបាទ15ទល់នឹង12